ួយខ្ញីតបយើងជោគជ័យបោះជុំរុងរឿងមាត់ទឹងអរាញ់ពីមុនរដូវចិត្តតន់ដំរីបានស្មែរុងជើថាក់ទឹកដងស្ទឹងអញ្ចឹងក្នុងចិត្តស្នាប់នោរហ័តខ្ញុំក្រំទឹកនេះណែរួងត្រូវធ្លាក់ងាយដល់ថាស្វាយរីកទ្រង់អើយទៅបាយសំពេសំតាព្រះវណ្ណសង្ឃត្រង់មានវណ្ណរីកគុជេនំណាចរទីចែស្នាគុំនៅអរញ្ញអាងសង្ឃស្នាប្រទៀនព្រះបាទគុតគង់ចិត្តនិរ័យចិត្តនៅមិនអៀងសូមឲ្យចិត្តមានទៀងដូចសំដីចិត្តនៅ